គូគេនេះគេមានអីសម្ភារៈអីច្រើននេះវិសោធន៍ពីអីហ្នឹងហ្នឹងយើងចង់វិសោធន៍ពីបញ្ហាហ្នឹងចរន្តអគ្គិសនីប៉ះមួយនឹងមេដៃអូចរន្តអគ្គិសនីប៉ះមានអីកើតឡើងណាអញ្ចឹងលោកគ្រូដែរជួបប្រទះពីបញ្ហាមេដៃបាទខ្ញុំដឹងមេដៃមានលក្ខណៈយ៉ាងម៉េចដែរមេដៃមានពោល2មានពោល2ហ្នឹងពោលជើងនិងពោលត្បូងរបស់មេដៃខ្ញុំឃើញបាទហ្នឹងហើយហើយពោលទាំងពីរហ្នឹងមកថាយើងដាក់ពោលជើងមួយពោលជើងយ៉ាងម៉េចដែរអាអំពើរបស់វាពោលជើងហើយពោលជើងគឺវាចាស់នេះចេញចាស់នេះចេញយ៉ាងណោះជក់របស់យើងដាក់ពោលបាទបាទពោលវាខុសគ្នាវិញដាក់ចិត្តគ្នាគឺវាទាញគ្នាចូលវិញបាទចាស់នេះដូចជាមេដៃមួយចឹងហ្នឹងណាប្រហែលថាបាទមេដៃអានេះមានដៃសំប៉ែតនោះមានដៃសំប៉ែតមានដៃសំប៉ែតយើងរៀនសំប៉ែតហ្នឹងហើយហ្នឹងវាមានមុខវា2ដែរវាមានមុខវា2អាខាងនេះខាងនេះខុសគ្នាបាទមុខខាងនេះផ្សេងមុខខាងនេះផ្សេងអូបាទណាបាទអញ្ចឹងលោកគ្រូអមថាលោកគ្រូយកអាមុខអានេះយើងដាក់មុខដូចគ្នាណាណាលោកគ្រូដាក់ប្រជានេះវាស្រូបនេះចូលវិញមើលគ្រូណាវាស្រូបណាហ៎វាស្រូបបាទហ្នឹងវាទីវាចូលបាទហ្នឹងទីលោកគ្រូនិយាយវិញអញ្ចឹងណាមុខខុសគ្នាអញ្ចឹងអមថាយើងដាក់មុខផ្ទុយគ្នាវិញវិធ្យាចេញយ៉ាងណាណាដាក់មុខដូចគ្នាវិធ្យាហ្នឹងវាអត់ចូលវារត់ចេញណាអាហ្នឹងវារត់ចេញអញ្ចឹងវាមានដូចជាវាមានពោលពីរដូចជាមេដែកវែងណាមេដែកបាទមេដែកនេះមកបាមេដែកដែរណាបាទបាទអញ្ចឹងថ្ងៃហ្នឹងយើងចង់យកមេដែករបស់យើងនេះយកទៅប៉ះជាមួយនឹងចរន្តអគ្គិសនីរបស់យើងវិញហ្នឹងណាតែសំប្រាក់យើងមានដូចជាអំពូលហ្នឹងបាទពូលនេះគួរតែទិញនៅផ្សារមកហ្នឹងណាយើងដោះមួយនៅអំពូលពូលប្រមាន់អំពូលប្រមាន់ហ្នឹងណាបាទពូលប្រមាន់ចាស់នេះជាជើងទេជើងសម្រាប់ដាក់អំពូលហើយយើងនិយាយរួមទៅហ្នឹងមានដូចជាសៀខ្វីងាយមួយហ្នឹងណាឃើញហ្នឹងបើយើងយកនេះទៅភ្ជាប់ជាមួយនឹងប្រភពប្រភពហ្នឹងវាដូចជាចាក់តាមមួយអញ្ចឹងហ្នឹងវាចេញមកចូលជើងចូលអំពូលចូលទៅវិញណាសៀខ្វីងាយហ្នឹងដែរបាទអញ្ចឹងបើយើងភ្ជាប់នេះទៅនេះជាគ្រឿងទទួលណាបាទគេព្រោះអានេះវាពណ៌ខៀវគេបើបានតែពណ៌ខៀវហ្នឹងឯងឯងពណ៌អីក៏បានតែគ្រាន់តែយើងប្រើពណ៌សទៅវាចាំងភ្នែកចាំងភ្នែកគេគូមួយទៅអាចធ្វើយើងខូចភ្នែកនោះណាបាទបាទអាចធ្វើយើងខូចភ្នែកចឹងពណ៌ហើយបំពង់ផ្លាស្ទិកនេះយើងធ្វើវាពីកណ្ដាស់ផ្លាស្ទិកនេះរុំចូលគ្នានោះណារុំជារង្វង់ដើម្បីយកដាក់យកលើនេះដាក់លើពូហ្នឹងនោះដាក់ដើម្បីកាត់បន្ថយពលិលរបស់ចូលភ្នែកមកយើងខ្លាំងពេកបើចូលភ្នែកខ្លាំងពេកវាធ្វើឲ្យភ្នែករបស់យើងហ្នឹងចាប់ខូចអញ្ចឹងកាលណាយើងអត់ដាក់អំពងហ្នឹងគឺភ្នែកយើងពលិលខ្លាំងធ្វើឲ្យខូចភ្នែកយើងហើយយើងមើលប៉ាន់តំផ្លិតភ្នែកយើងក្តៅតែម្ដងមើលទៅក្តៅតែម្ដងអញ្ចឹងយើងដំណើរការវិសោធន៍តែម្ដងហ្នឹងបាទនេះយើងត្រូវជក់នេះទៅជក់មួយអាកុំតែនេះវិញភ្លើងហ្នឹងណាដកនេះចេញសិនណាដោតនេះហ្នឹងហ្មងហ្នឹងហើយពូចេះភ្លឺខ្លាំងមែនភ្លឺខ្លាំងហ៎ចាំងភ្នែកតែម្ដងអញ្ចឹងយើងដាក់នេះចូលទៅដើម្បីឲ្យវាចាំងគេពេកហ្នឹងវិញស្ទុំនេះហ្មងស្ទុំហ៎ទុំនេះហ្មងណាស្ទុំនៅក្នុងបន្ទប់ដូចជាប្រមាណតិចណាប្រមាណតិចតែម្ដងអញ្ចឹងពូមើលមិនឃើញអាខ្សែត្រង់ភ្លឹងណាអ្នកសាយភ្លឺត្រង់ហ្នឹងបាទភ្លឺត្រង់ហ្នឹងអាហ្នឹងបច្ឆេះវាបច្ឆេះអំពូលឆេះអំពូលអាហ្នឹងយើងអាចហៅថារេសង់អំពូលហ្នឹងរេសង់អំពូលបាទអញ្ចឹងពេលយើងដោតនេះចូលទៅរេសង់នេះវាខ្លាយជាមេដែកមួយដែរ
រ៉េស្តនហ្នឹងខ្ល้ายជាមេដែកបាទវាខ្ល้ายជាមេដែកដែរបាទដូចចរន្តចូលទៅវាមិនឆ្លងកាត់រ៉េស្តហ្នឹងអញ្ចឹងរ៉េស្តហ្នឹងវាត្រូវខ្ល้ายជាមេដែកអញ្ចឹងមេដែកវាត្រូវមានពោជើងនិងពោត្បូងពោជើងពោត្បូងអញ្ចឹងបើយើងយកមេដែកមួយទៀតនេះមេដែកណាចេះគ្រូមួយយើងដាក់មេដែកទៅវាញ័រញ័រវាញ័របាទខ្លាំងតែដល់បើយើងដាក់មេដែកកាធំរ៉េស្តអាចដាច់ហ្នឹងអាចដាច់វាឆក់ខ្លាំងពេកមានដាច់កាន់តែធំបាទមានដាច់កាន់ធំរ៉េស្តហ្នឹងវាមានតែសាយឆ្មាហ្នឹងអញ្ចឹងបាទឆ្មាអញ្ចឹងវាអាចទាញស្រូបមកចូលវាដាច់យើងញ័រខ្លាំងមែនបាទញ័រកាន់តែខ្លាំងទៅខ្លាំងជាងកាលវាមើលឃើញលូដាក់កាន់តែចិត្តកាន់តែខ្លាំងទៅខ្លាំងញ័រឃើញបាទញ័រយើងបន្តយល់ទៅទីទីណាអញ្ចឹងគ្រូមានដឹងថាហ្នឹងមូលហេតុអីហ្នឹងវាញ័រអូអានេះខ្ញុំគ្រាន់តែដឹងថាអាហ្នឹងបាច់ជាអំពើរបស់មេដែកជាអំពើរបស់មេដែកអញ្ចឹងរបស់មេដែកអញ្ចឹងមេដែកនេះវាមានដែកវាមួយដែកមួយតិចហើយដែកមួយតិចមួយតិចហ្នឹងបាទបាទអញ្ចឹងអានេះវាមិនជាមេដែកមួយដែរបាទអញ្ចឹងយើងដូចមេដែកយ៉ាងពីរអញ្ចឹងបើយើងបើវាប៉ូលខុសគ្នាវាយ៉ាងម៉េចហ្នឹងវាមិនទីញចូលប៉ូលខុសគ្នាទីញចូលបាទទីញចូលតែបើប៉ូលវាដូចគ្នាវាមិនយ៉ាងម៉េចជាអញ្ចឹងចានេះចាញ់បាទចាអញ្ចឹងនេះរ៉េស្តង់របស់យើងវាជាមេដែកតែវាកើតពីចរន្តឆ្លាស់បាទនេះជាចរន្តឆ្លាស់នោះណាបាទអញ្ចឹងចរន្តឆ្លាស់វាថាវាឆ្លាស់ពីបុកទៅដកពីបុកទៅដកពីបុកទៅដកយល់បើយើងប្រៀបធៀបទៅមេដែកវិញពីជើងទៅត្បូងពីជើងទៅត្បូងណាអញ្ចឹងអាមេដែកនេះវាមានពោមរបស់វាដែរជើងត្បូងយល់អញ្ចឹងបើវាចូលជើងអានេះត្បូងវាសូបនេះចូលណាសូបវាចូលតែបើវានេះត្បូងនេះត្បូងដែរវាធាក់នេះចេញធាក់នេះចេញណាធាក់នេះចេញណាហ៎អញ្ចឹងដូចគ្នាចឹងហ្នឹងណាឃើញទេអញ្ចឹងបានវាស្រូបចេញទៅចូលវិញទៅជាលំញ័រទៅជាលំញ័រហើយអា resistance ហ្នឹងវាមានប្រេកង់វា50អែបបាទតែវាញ័រ100ដងក្នុង1វិនាទីបាទមិនយើងដាក់អានេះចូលទៅឃើញទេញ័រលឿនណាញ័រលឿនតែម្ដងអញ្ចឹងបើយើងប៉ះវាទៅវាក៏ញ័រ100ដងដែរក្នុង1វិនាទីបាទណាភាសាប្រៃកង់វាមាន50អាចអញ្ចឹងបានយើងឃើញបានយើងឃើញខ្សែរេស្តង់ហ្នឹងវាញ័រខ្លាំងមកវាញ័រលឿនទៀតហ្នឹងញ័រលឿនណាបើយើងមើលសឹងតែមិនដឹងហ៎មើលអត់ដឹងណាបើយើងដកនេះយើងអត់ដឹងថាវាញ័រទេតាមពិតវាញ័រវាញ័រហ្នឹងណាវាញ័រតែបើយើងដាក់ទៅយើងអាចមើលឃើញថាសោយើងដាក់ទៅដើម្បីយើងមើលឃើញការញ័ររបស់វាបានច្បាស់បាទបាទបាទហ៎បាទអញ្ចឹងគ្រូគិតថាមេដែកឃើញនឹងចរន្តអគ្គិសនីវាមានអន្តរកម្មរៀងគ្នាយ៉ាងម៉េចដែរអាតាមពិសោធន៍នេះខ្ញុំគិតថាមេដែកមានអន្តរកម្មជាមួយនឹងចរន្តអគ្គិសនីដូចជាមេដែកនិងមេដែកដែរដូចមេដែកនិងមេដែកដែរគឺកាលណាយ៉ាងម៉េចវាមានប៉ូលខុសគ្នាគឺវាទីនេះចូលទីនេះចូលហើយកាណាពលដូចនេះគឺចានេះចេញដែលធ្វើឲ្យយើងមើលទៅឃើញមានលំញ័របាទ